សួស្តីថ្ងៃនេះខ្ញុំមកខ្វាយជ្រូកមើលទៅតំណងឆ្ងាញ់ហ៎ឥឡូវខ្ញុំហួយព្រៃទៅខ្វាយជ្រូកយើងត្រូវការឲ្យភ្លើងវាដល់ដើម្បីវាក្តៅភ្លើងយើងត្រូវបកាត់វាឲ្យទៅសោះឲ្យរុំវាឲ្យស្មើដើម្បីឲ្យសាច់យើងនឹងវាស្មើហើយឆ្អិនដល់ខាងក្នុងហើយយើងត្រូវដាក់ភ្លើងវាច្រើនឥឡូវនេះជ្រូកយើងវាឡើងប៉ោងស្បែកហើយអញ្ចឹងខ្ញុំនឹងឈូតវាដើម្បីវាឆាប់ឆ្អិនល្អនឹងអាចយកគ្រឿងវាជាព្រោះយើងតិចតិចខ្ញុំនឹងប្រវល់វាដើម្បីឲ្យជ្រូកនឹងវារៀងក្រៀមជាងតិចខ្ញុំនឹងលាបទឹកឡើងធំខ្លាំងឈ្ងុយហ្នឹងយើងចាប់ដើមកាឡាតទេស្បែកវាចាប់ដើមពងហីហើយខ្ញុំប្រមូលវាមកចាប់ដើមឈូស្បែកជ្រូកយើងប៉ោងល្អនេះដល់ពេលប៉ោងអញ្ចឹងពេលដែលយើងញ៉ាំទៅគឺវាស្រួយស្រួយឆ្ងាញ់ព្រោះគ្រាន់តែកោសទៅក៏ដឹងស្រួយស្បែកនឹងវាស្រួយងងតើអញស្ងាញ់ចាំជ្រូកជើងយូរជ្រូកយើងឥឡូវយើងដល់ឃ្លានអញ្ចឹងចាំជ្រូកឆ្អិនយូរពេកឥឡូវញ៉ាំត្រងបដាបដាអឺអឺមួយហើយស្ងាញ់ផ្អែមល្អជ្រូកយើងចាប់ដើមទឹកឆ្អិនហើយឈ្ងុយចឹងឈ្ងុយមកហ្មងនេះទឹករបស់យើងទឹកហ្នឹងគឺសម្រាប់យករបៀបសាច់ដើម្បីឲ្យវាប្រៃផ្អែមតិចតិចហើយនឹងឲ្យវាឈ្ងុយនេះទឹករបស់យើងតែគេខ្ញុំនឹងយកទឹកហ្នឹងយកទៅលាបសាច់យើងលាបវាឲ្យពេញសាច់ហ្នឹងមកThank you.
ឥឡូវជួបយើងបានៀបរួចអស់ហើយមើលទៅៀបហើយឡើងតំណងហើយមានអារម្មណ៍ថាក្លិនឈ្ងុយមកហ្មងជួបយើងនេះប្រហែលជាផ្ទង់10នាទីជាងអីទៀតគឺវាឆ្អិនហើយព្រោះអីវាចាប់ដើមឆ្អិនបដាបដាហើយ10នាទីជាងទៅទៅហើយឆ្អិនតោះអស់ហើយទៅជួបយើងឥឡូវជួងយើងឆ្អិនល្អហើយមានសាច់ដាំឈ្ងុយយើងជាវាវាបុកchân cho ăn lõi ngành bay đi xuôi lõi ok nhưng mà tặng một cái tết ngành phụ nữ bài viết rồi đó ngành cái lưỡi phụ nữ cho ăn ói mây cái lưỡi còn chập đam chụp ấy nhưng yêu dịp cho ăn tết nhâm vừa thấy vừa được ba thằng bạn rồi thè thì tiết kiệm sẵn ba chủ nó sửa rồi.